សួស្តីអ្នកនាងវាត្រឡប់មកកាន់គ្រឹះថ្មីមួយទៀតជាមួយខ្ញុំបាទចង្មមហើយថ្ងៃនេះខ្ញុំមានយកកន្លឹះមួយចំនួនតាក់ទងជាមួយនឹង iOS 13និយាយទៅលក្ខណៈជា trick ណាកន្លឹះ shortcut ដែលមានបង្កប់នៅក្នុង iOS 13ដែលគ្នាយើងមួយចំនួនគាត់បានដឹងឬក៏មួយចំនួនទៀតគាត់មិនទាន់បានដឹងហ្នឹងហើយគឺអញ្ចឹងខ្ញុំចង់រៀបរាប់ប្រាប់អ្នកនាងគ្នាគឺទីមួយគឺតាក់ទងជាមួយនឹង screenshot ណាអញ្ចឹងដូចជាថាយើងចូលទៅក្នុង website មួយអញ្ចឹងណាយើងចង់ screenshot អញ្ចឹងយើងចង់ screenshot វាឲ្យបានfull page អញ្ចឹងណាអញ្ចឹងគ្នាយើងពេលដែលយើង screenshot ជាទូទៅនេះយើងចុច screenshot អានេះអញ្ចឹងមកនេះអា power button នេះហើយនឹងសំឡេងហ្នឹងពេលដែលយើង screenshot ទៅវានឹងនេះវានឹងចេញមកវាបានតែប៉ុណ្ណេះគ្នាយើងឃើញនេះវាបានពេញហើយអញ្ចឹងកន្លឹះហ្នឹងគឺអ្នកនាងអាចចុច line នេះ full page អញ្ចឹងនៅពេលដែល full page អ្នកនាងនឹងឃើញ line នេះឃើញនេះឃើញវាវែងនេះគ្នាយើងហ្នឹងហើយនេះយើងឃើញនេះ line crop វាមកឃើញនេះអ្នកនាងចេះវាឃើញវែងអញ្ចឹងនេះយើងអាចចុចពីថា done នេះនឹងចុចពីថា full page ហ្នឹងហើយ full page អញ្ចឹងបន្តមកអ្នកនេះចុចពីថា done អញ្ចឹងវានឹងធ្វើការ save ជា PDF អ្នកនេះអាចចុច save ជា PDF file មកហើយនេះអ្នកនេះអាច save ចូលទៅក្នុង iCloud Drive ក៏បានឬក៏អាចចូលទៅក្នុង document នេះក៏បាននេះចុចធ្វើការ save មកអូខេអញ្ចឹងវា save លក្ខណៈ full page តែម្ដងឥឡូវខ្ញុំធ្វើការបើកនេះយើងមើលអូខេនេះអញ្ចឹងនេះយើងឃើញហើយនេះអញ្ចឹងគឺ save លក្ខណៈ full page តែម្ដងអញ្ចឹងគឺវាមិនមែន screenshot បានតែ thumbnail ទេអញ្ចឹងវាបានពេញម្ដងក៏តែនេះយើងពេលដែលយើង screenshot លក្ខណៈជា full page អញ្ចឹងគឺវា save លក្ខណៈជា PDF នេះយើងវាមិនមែនជា save លក្ខណៈជារូបថតចូលទៅក្នុងនេះទេអញ្ចឹងវាអត់ចូលទៅក្នុងនេះទេធម្មតានេះវាមិនចូលក្នុងនេះទេអូខេបើវាចូលក្នុងនោះនឹងវាបានតែខ្លីដដែលទេអញ្ចឹងយើងធ្វើ save វាលក្ខណៈជា PDF ហ្នឹងហើយអញ្ចឹងនេះគឺជាកន្លឹះមួយសម្រាប់ចែកចំណេះដល់អ្នកគ្នាអញ្ចឹងតបមកទៀតតទៅជាមួយនឹងយើងនេះយើងselect ដើម្បីលុបហ្នឹងហើយមានន័យថានេះដូចជាឧទាហរណ៍នៅក្នុងទូរស័ព្ទដៃរបស់យើងបើយើងចង់លុបអានេះម្ដងមួយម្ដងមួយយើងអាចទីម្នេះលុបម្ដងមួយម្ដងមួយឬក៏អាចចុចកន្លែងនេះហើយយើងគេថា select អញ្ចឹងបានយើងអាច select ទាំងអស់ហើយអញ្ចឹងណាក៏ប៉ុន្តែនៅក្នុង iOS 13យើងអាចយកដៃយើងពីរ two finger យើងចុច hold ចេះមកហើយយើងអាចអូសបានឃើញទេអ្នកគ្នាអញ្ចឹងយើងអាចយកដៃពីរយើងមកយើងចុចផឹបឃើញទេអ្នកគ្នាអាចចុច read ក៏បានយើងអាចចុចលុបក៏បានឃើញទេអ្នកគ្នាលុបបាត់អូខេលុបដាច់អាចារ្យថ្មីអស់ហើយនេះយើងហ្នឹងហើយអញ្ចឹងយើងអាចយកអញ្ចឹងនៅក្នុងរូបភាពក៏បានដែរនេះ sorry នៅក្នុង messenger នៅក្នុងសារក៏បានដែរអ្នកគ្នាអាចយកដៃពីរអញ្ចឹងសកាត់លើវាមកអូខេបែបនេះនេះអូខេអ្នកគ្នាអាចលុបសារហ្នឹងឃើញជីទូទៅរដងអ្នកគ្នាយើងលុបបើសិននេះចង់លុបអ្នកគ្នាជឿត្រូវសកាត់លើនេះមែនទេយកពាក្យថាមួស្រីមួហើយបើយើងស្លេចមួយមួយក៏ប៉ុន្តែបើយើងចេះកលឹះនេះយើងគ្រាន់តែយកដៃពីរមកសកាត់ទៅលើវាវានឹងចាញ់ឲ្យយើងស្លេចដើម្បីលុបតែម្ដងឃើញនេះយើងហើយយើងចុចពាក្យថាយើងចុចពាក្យយើងចុចធុងកាមេរ៉ាមកយើងអាចលុបបានហ្នឹងហើយហើយអាហ្នឹងក៏យើងអាចប្រើនៅក្នុង email បានដែរគ្នាយើងអូខេ where is my email តើណាបាទហើយអូខេខ្ញុំធ្វើការ search email wait email អូខេយើងអាចធ្វើការចូលទៅក្នុង email របស់យើងធ្វើការលុបដោយអាមិញហ្នឹងក៏បានដែរនេះយើងគឺយើងគ្រាន់តែយកនេះ two finger អញ្ចឹងនេះសកាត់លើដឹងមកគេយើងអាចធ្វើការលុបអូសលុប select all យ៉ាងមកហ្នឹងហើយគឺវាមានភាពងាយមែនទែនដោយសារតែវាគឺជាលក្ខណៈ shortcut អីយ៉ាងណាអញ្ចឹងអានេះគឺជាកន្លឹះមួយដែរហ្នឹងហើយតាក់ទងជាមួយនឹងមួយទៀតហ្នឹងគឺកន្លឹះតាក់ទងជាមួយនឹង copy paste ហ្នឹងហើយបើសិនជាយើងចង់ copy paste នៅក្នុងគេហទំព័រណាផ្សេងៗចូលទៅក្នុង note របស់យើងអ្នកនេះអាចធ្វើការចុច select លើវាយកមកឧទាហរណ៍ណាបន្តមកទៀតអ្នកនេះយកដៃ3និងប៉ះលើវាអញ្ចឹងអ្នកនេះនឹងឃើញកន្លែងនេះហ្នឹងហើយអញ្ចឹងអ្នកនេះចង់ copy យើងចុចឲ្យ copy នេះក៏បានឬក៏យើងចុចឲ្យលើកន្លែងនេះក៏បានចុច copy មកបន្តមកទៀតអ្នកនេះធ្វើការចូលក្នុង note របស់យើងអញ្ចឹងយើងយកនេះយើងយកដៃប៉ះលើវាដើម្បីឲ្យចេញ cursor ហ្នឹងអូខេបន្តមកយើងយកដៃ3ដៃ3នេះមកហើយយើងធ្វើវាចេញនេះមកអូខេវានឹងចេញអាໄວដែលយើង copy paste ហ្នឹងតែម្ដងទៅអ្នកនេះគឺវាលឿនមែនតើឬក៏បើប៉ះសិនជាយើងចង់ back វិញយើងគ្រាន់យកដៃ3ប៉ះលើហ្នឹងនេះយើងមានកន្លែងសញ្ញាព្រួយនេះខ្ញុំចុច back មកគឺវាបាត់តែម្ដងអូខេឥឡូវខ្ញុំធ្វើការ paste ឲ្យអ្នកនេះមើលអូខេទៅចេញ cursor ឆាច់ចេញមកតែម្ដងហ្នឹងហើយទៅគាត់អ្នកនេះអាច clock បើសិននិយាយអត់ពេញចិត្តយើង clock ដើម្បីអាន typing របស់វានេះផាច់គឺបាត់តែម្ដងហ្នឹងហើយដើម្បីបានអាមិញហ្នឹងអាកន្លែង clock ដើម្បីបាត់ហ្នឹងអ្នកនេះធ្វើការ search កន្លែងនេះក៏បានដែរនេះ
អ្នកគ្នាអាចចូល home screen ទីមកខាងក្រោមនេះចុចពីថា shake ស្អីនេះ shake to undo អញ្ចឹងអ្នកគ្នាអាចចុចកន្លែងហ្នឹងមកអ្នកគ្នានឹងឃើញវាចូលកន្លែង shake to undo នេះតែម្ដងនេះ shake to undo អ្នកគ្នាអាចបើកវាមកអញ្ចឹងពេលដែលយើងសរសេរខុសអីយើងអាចធ្វើការក្លុកវាអញ្ចឹងទៅក្លុកវាទៅវានឹងចេញ shake to undo របស់យើងតែម្ដងគេនេះគឺជា shortcut មួយដែរនេះយើងហ្នឹងហើយអញ្ចឹងអានឹងតាក់ទងជាមួយនឹងការ copy paste ហើយមួយទៀតតាក់ទងជាមួយនឹង crosser មិននេះអូខេ sorry crosser អញ្ចឹង crosser អានេះអា load ផ្លាប់ៗនេះអញ្ចឹងអ្នកនរអាចធ្វើការសកាត់លើអាកន្លែងអសនេះក៏បានអញ្ចឹងយើងអាចសកាត់ឲ្យយូរយ៉ាងមកអូខេឆាច់ឆាច់ឆាច់ដោយសារការនេះ crosser នេះយើងអាចសរេរសកាត់លើអា keyboard នឹងក៏បានឬក៏មួយទៀតយើងអាចអូសតែម្ដងនេះយើងអាចអូសអូស keyboard នៅក្នុងនឹងតែម្ដងយើងអាចប៉ះជាមួយយើងអាចអូសវាអូខេមិនក៏អូសបានគេតែ select អញ្ចឹងនេះបេតអូខេនេះនេះយើងអាចអូស crosser យើងនៅក្នុងលើនឹងក៏បានអូខេយើងអាចអូសលើនឹងក៏បានឬក៏យើងអាចអូសនៅក្នុង keyboard យើងសកាត់ឲ្យខ្លាំងមិនយើងអាចអូស keyboard យើងក៏បានដែរហ្នឹងហើយនេះគឺជាតកតុមួយកលឹះសម្រាប់ crosser ហើយមួយទៀតគឺកលឹះមួយទៀតតកតុមួយ search to find something ហ្នឹងហើយសម្រាប់ iOS 13មែនតែ iOS 13 iOS ណាក៏គឺមាន search to find something ដែរគឺនៅពេលដែលយើងចង់ search ហៅអ្វីមួយយើងអាចទាញកន្លែងនេះមកនេះ search អញ្ចឹងឧទាហរណ៍ iOS 13ភាគច្រើនគឺអ្នកទាំងគ្នាប្រហែលជាពិបាករកអ្វីមួយអញ្ចឹងណាដូចជា flash alert អញ្ចឹងអ្នកខ្លះគឺគាត់អាចដឹងអា flash alert ហ្នឹងនៅកន្លែងណាទេដោយសារ iOS 13វាដាក់ accessibility នៅខាងក្រៅអញ្ចឹងណាអញ្ចឹងពេលខ្លះអ្នកគ្នាយើងខ្លះរត់ឃើញឯងអត់ឃើញ flash LED alert អីចឹងណាឬក៏អ្វីផ្សេងផ្សេងបើសិនជាគ្នាយើងចង់ហៅវាបាក់រោអ្នកនេះអាចធ្វើការ search ឡើងនេះយើងទាញចេះមកអាចធ្វើការ search ឧទាហរណ៍មិនអញ្ចឹង shake to undo យើងអាចបែកពាក្យថា shake to undo យើងចុចទៅលើវាវានឹងមកដល់កន្លែងហ្នឹងតែម្ដងឃើញណា shake to undo នេះយើងឃើញអត់អូខេអញ្ចឹងបើយើងចង់ search អីគេ accessibility access អានេះហ៎ easy touch ដែលយើងនិយាយថាហៅ easy touch ហ្នឹងយើងគាត់នៅ by access នេះ AWS យើងឃើញaccessibility នេះ accessible touch ឃើញនេះយើង accessible touch អញ្ចឹងវាប្រាប់ថាយើងទៅកន្លែងណាខ្លះ accessibility ទៅកន្លែង touch accessible touch ឃើញនេះយើងចុចប៉ាប់អញ្ចឹងវាមកដល់តែម្ដងអញ្ចឹងយើងអាចបើកមកផ្លាប់អញ្ចឹងវាចាញ់តែម្ដងឃើញនេះយើងអញ្ចឹងគឺអានេះគឺជាកលឹះមួយដែរគឺលឿនហើយបើយើងចង់បើក flash ពេកទេមកលុបផ្លែមអញ្ចឹងណាយើងអាច search អញ្ចឹងមកយើងវាយពាក្យថាអីគេ LED flash អញ្ចឹងគ្នាយើងនេះវាប្រាប់ថាយើងទៅកន្លែង accessibility audio visual គេ visual គេយើងចុចហ្នឹងមកវាមកចូលកន្លែងហ្នឹងមកនេះទីមកក្រុមមកនេះ audio visual គេចុចបាច់នៅនឹងឃើញពាក្យថាគេ flash LED for alert អ្នកនេះអាចធ្វើការបើកវាមកហ្នឹងហើយនេះគឺជាកលឹះមួយដែរសម្រាប់ search ផ្សេងឧទាហរណ៍ថាគ្នាយើងកាន់ទូរស័ព្ទអ្នកផ្សេងអញ្ចឹងយើងអត់រកន្លែង photo អត់ឃើញក៏យើងអាចយកនឹងវាយដែរយើងអាចពាក្យថា photo នេះជាងវាចាញ់តែម្ដងអូខេយើងអីគេយើងហៅគេ AVA ហ៎អូខេខ្ញុំដាក់មក ABA អញ្ចឹងយើងវាយមកយើងឃើញបងនេះគឺជាកលឹះមួយដែរសម្រាប់ចែកចំលែកដែរបងប្អូនគ្នាហើយមួយទៀតកន្លែងហ្នឹងក៏វាមាន dictionary ដែរឧទាហរណ៍ថាយើងចង់រកពាក្យថា love យកចេះពាក្យ love បញ្ចូលជាភាសាអង់គ្លេសអញ្ចឹងយើងវាយ love មកយើងទីមកខាងក្រោមអ្នកនេះឃើញ dictionary ហ៎ផាច់អញ្ចឹងវាប្រែយីវាប្រែឲ្យយើងតាមដល់ love ណាក់ពាក្យជានាម verb love ណាក់ពាក្យជា verb យា fall in love អញ្ចឹងមកវាមានគេទៀតវាមាន love me love my dog នេះ love my dog អញ្ចឹងមកអូខេអានេះគឺជាកលឹះមួយដែរវាភ្ជាប់មកតែម្ដងវាមាន dictionary តែម្ដងហ្នឹងហើយកន្លែងហ្នឹងយើងអាច search ជា context ក៏បានដែរដូចជាថាឈ្មោះគេបងអញ្ចឹងមកនេះយើងមានបងបងអូនបងខឿនអញ្ចឹងណាឃើញទេវាអាច search មកចប់នៅក្នុងទូរស័ព្ទរបស់យើងហើយមួយទៀតគឺនៅក្នុង setting ក៏វាមាន search ដែរបើយើងចង់ search រកអីនៅក្នុង setting យើងអាច search មកដូចជាពាក្យថា LED អញ្ចឹងវាឃើញហ្នឹងឃើញទេអញ្ចឹងយើងចុចទៅវាប្រាប់ហើយ LED នៅក្នុងនេះអូខេ sorry ក្នុងនេះហ្នឹងហើយអញ្ចឹងការ search ហ្នឹងគឺនៅក្នុងទូរស័ព្ទផ្សេងៗទូរស័ព្ទណាក៏មានកុំព្យូទ័រក៏មានដែរសំខាន់គឺយើងចេះយើងដឹងអាពាក្យវាត្រូវរកពីយើងយើងត្រូវដឹងកលឹះវាត្រូវហ្នឹងហើយអាហ្នឹងគឺជាកលឹះមួយដែរនៅក្នុង iOS សម្រាប់ចែកចំណេញដល់គ្នាហ្នឹងហើយមួយទៀតគឺតាក់ទងជាមួយនឹងwhat wifi calling អញ្ចឹង wifi calling ហ្នឹងគឺនៅក្នុង setting នេះយើង sorry នៅពេលដែលយើងភ្ជាប់ iCloud ទូរស័ព្ទ2-3អញ្ចឹងណាយើងចង់ឲ្យគេទេមករោទូរស័ព្ទបានដល់3អញ្ចឹងណាអញ្ចឹងយើងអាចភ្ជាប់ iCloud របស់យើងទៅក្នុងទូរស័ព្ទ3ហ្នឹងមកបន្តមកទៀតអ្នកនេះអាចបើកន្លែងនេះហ្វូនអូខេបន្ទាប់មកអ្នកគ្នាចុចពាក្យថា Wi-Fi calling អញ្ចឹងអ្នកគ្នាអាចបើកន្លែងនេះអូខេ
គេ in the ball អញ្ចឹងដល់ពេលដែលយើងបើកអញ្ចឹងហើយទូរស័ព្ទផ្សេងទៀតបើកដែរអញ្ចឹងពេលគេតេមកពេលទូរស័ព្ទនឹងភ្ជាប់នៅក្នុង Wi-Fi ជាមួយ Vero ទាំង3អញ្ចឹងយើងចង់លើកមួយណាក៏បានដែរក៏ប៉ុន្តែបើសិនជាយើងមិនចង់ឲ្យ Vero ទាំងដងទាំង3ទេអ្នកខ្ញុំអាចធ្វើការបិទទាំងឡាយនឹងវិញមកអេ Wi-Fi calling ហ្នឹងយើងអាចបិទវិញមកដើម្បីកុំឲ្យវាតេមកញ៉ៃញ៉ាយទូរស័ព្ទរបស់យើងវាជាប់ contacture អីចឹងណាអញ្ចឹងយើងអាចលុបវិញបានអូខេអញ្ចឹងតទៅទៀតតកតងជាមួយនឹង dark mode អញ្ចឹង dark mode របស់យើងបើសិនជាយើងចង់ធ្វើឲ្យវាងឹតជាងហ្នឹងគឺអ្នកនរអាចធ្វើបានគឺអ្នកនរអាចចូលទៅកាន់ accessibility ហ្នឹងហើយតទៅទៀតចុចកន្លែង display and text size ហ្នឹងបន្តមកទៀតយើងចូលយកពីថា reduce white point យើងបើកវាមកអញ្ចឹងយើងបន្ថយអញ្ចឹងបើយើងបន្ថយវាកាន់តែងឹតថែមទៀតឃើញហ្នឹងយើងឃើញអញ្ចឹងធ្វើឲ្យ dark mode របស់យើងហ្នឹងគឺវាអត់សូវវាអត់សូវមានពាកអត់សូវមានពលឺស្ពតសឯងតោះនេះយើងចឹងវាធ្វើឲ្យងឹតបន្ថែមទៀតហ្នឹងហើយអញ្ចឹងគ្រាន់តែយើងចុច accessibility line display ហ្នឹង reduce white point ហ្នឹងអ្នកនរអាចដាក់ទៅធំ 40% អញ្ចឹងមកអូខេអញ្ចឹងធ្វើឲ្យ dark mode របស់យើងវាអត់សូវអញ្ចឹងនិយាយថាវាងឹតជាងមុនបន្ថែមទៀតអីចឹងណាអូខេអាហ្នឹងគាត់ជាកន្លឹះខ្ញុំចង់ចែកបន្តិចអ្នកនរទេហ្នឹងហើយអញ្ចឹងថ្ងៃហ្នឹងដូចជាមានតែប៉ុណ្្នឹងទេសម្រាប់កន្លឹះក្នុងការប្រើប្រាស់ iOS 13ទូទៅដែលយើងគួរតែដឹងហើយសង្ឃឹមថាវីដេអូនេះជាវីដេអូមួយយ៉ាល្អសម្រាប់អ្នកនរហើយសូមអរគុណសម្រាប់ការតាមដានទស្សនាបើសិនជាមានកំហុសខុសឆ្គងអីសូមមេត្តាខន្តីភ័យទោសផងហាដសារបានទីប៉ារ៉ូរៀបអីទេនិយាយយកនិយាយយកតែម្ដងហ្នឹងហើយអូខេអញ្ចឹងអរគុណសម្រាប់ការតាមទស្សនាហើយយើងជួបគ្នារបៀបក្រោយជាបន្តទៀតសូមអរគុណសូមជម្រាបលា peace